បាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនិងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុង page ខ្មែរ ebook បាទអញ្ចឹងថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនទៅទស្សនាប្រាសាទអង្គរវត្តវិញម្ដងបាទទៅទស្សនាកំសាន្តប្រាសាទអង្គរវត្តវិញម្ដងបាទឥឡូវនេះឃើញថាស្មានេះបាទភ្ញៀវបាទភ្ញៀវទេសចរកំពុងតែមកលេងប្រាសាទអង្គរវត្តយ៉ាងច្រើនកុះកកផងដែរបាទនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌយើងផងនេះបាទភ្ញៀវមកច្រើនមកលេងប្រាសាទអង្គរវត្តច្រើនមែនទែនបាទអញ្ចឹងសូមពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាមួយនឹងខ្ញុំនៅទិដ្ឋភាពជាក់ស្ដែងបាទនៅប្រាសាទអង្គរវត្តបាទជាមួយគ្នាណាបាទដូចតទៅបាទបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ ebook បាទអញ្ចឹងថ្ងៃនេះទំនេរបាទបានមកមកគេមកចូលលេងនៅខាងមុខប្រាសាទអង្គរវត្តបាទនៅអង្គរតូចបាទពីខាងមុខអង្គរតូចហើយក៏បានថតបាទថតជាវីដេអូនេះផ្ញើជូនពុកម៉ែបងប្អូនកំទស្សនាកំសាន្តផងដែរបាទហើយខាងនេះស្ពានចាស់បាទស្ពានឆ្លងទៅប្រាសាទបាទប្រាសាទស្ពានចាស់នេះស្ពានចាស់បាទហើយស្ពានចាស់នេះធ្វើពីថ្មបាយក្រៀមបាទហើយឥឡូវនេះគេអត់ឲ្យយើងដើរឆ្លងកាត់ទេស្ពានចាស់នេះណាអត់អនុញ្ញាតយើងដើរឆ្លងស្ពានចាស់នេះទេបានធ្វើស្ពានថ្មីខាងនោះវិញនោះស្ពានថ្មីខាងនោះដែលអនុញ្ញាតឲ្យយើងឆ្លងកាត់ស្ពានថ្មីនោះវិញបាទដើម្បីឆ្លងទៅប្រាសាទអង្គរបាទអង្គរតូចផងដែរហើយសូមពុកម៉ែបងប្អូនលោកលោកស្រីនិងអ្នកកញ្ញាទស្សនាជាមួយនឹងខ្ញុំបន្តទៀតបាទជាមួយខ្ញុំបន្តទៀតទៅខាងក្នុងបាទខាងក្នុងប្រាសាទអង្គរវត្តតែម្ដងបាទបាទអញ្ចឹងសូមគ្រប់អញ្ជើញបាទបាទសូមគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនិងអ្នកកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ ebook បាទអញ្ចឹងថ្ងៃនេះមានពេលវេលាទំនេរបាទទំនេរតែបន្តិចហើយជាមួយនឹងក្រុមការងារក៏បានឈៀងចូលលេងបាទឈៀងចូលលេងប្រាសាទបាទអង្គរវត្តដែលជាស្នាដៃដ៏មានតម្លៃបំផុតរបស់បុព្វបុរសខ្មែរយើងរបស់ដូនតាយើងតាំងពីដើមមកបាទអញ្ចឹងថ្ងៃនេះក៏ឆ្លៀតឱកាសថតបាទថតជាវីដេអូឃ្លីបនឹងផ្ញើជូនពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាទស្សនាកំសាន្តបាទដូចទាំងអស់គ្នាបាទអញ្ចឹងបន្តិចទៀតទស្សនាជាមួយនឹងខ្ញុំមើលទិដ្ឋភាពជាក់ស្ដែងបន្តទៀតបាទនៅក្នុងប្រាសាទបាទប្រាសាទអង្គរវត្តបាទហើយឃើញថាប្រាសាទអង្គរវត្តរបស់ដូនតាខ្មែរយើងគឺ
្អាតមែនទែនពុកម៉ែបងប្អូនស្អាតណាស់គួរឲ្យស្ញប់ស្ញែងមែនទែនហើយធ្វើពីថ្មឲ្យថ្មធំធំស្អាតមែនទែនបាទអញ្ចឹងគួរឲ្យកោតសរសើរខ្លាំងណាស់ទូទាំងពិភពលោកដូចដែលខ្ញុំបានបង្ហាញវិញអញ្ចឹងយើងមើលមិនថាភ្ញៀវខ្មែរភ្ញៀវបរទេសទាំងទូទាំងពិភពលោកបាទនាំគ្នាមកកំសាន្តបាទមកកំសាន្តច្រើនបាទអឡូនអឡូនណៅនោះណាលោកនៅបាទបាទនោះណាបងនេះបងនៅអាមុខមុខវិសាទៅណែនោះណាអើចូលហ្នឹងហ្នឹងឯងចូលអើបន្តិចទៀតចាំចាំបន្តិចទៀតចាំចេញមកណាបាទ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 បានមកជាមួយក្រុមការងារជាច្រើនប៉ុន្តែមានជាច្រើនគ្នាហ្នឹងក៏ដើរលឿនជាងខ្ញុំបាទក៏ដើរលឿនជាងខ្ញុំប្រយ័ត្នប្រយ័ត្នក៏ចូលទៅដល់ក្នុងប្រាសាទបាត់ហើយហើយខ្ញុំនៅនេះឡើងអង្គុយនិយាយថតវីដេអូទុកជូនពុកម៉ែបងប្អូនហើយដកថ្មនេះនេះអង្គុយនេះនេះលើថ្មនេះបាទថ្មបាទថ្មពួកអានេះក៏ថ្មប្រាសាទដែរនេះទាំងឆ្នាំដាប់នេះបាទថ្មប្រាសាទអញ្ចឹងមិនហ៊ាននិយាយអីយូទេដល់នាំអារម្មណ៍ពុកម៉ែបងប្អូនទៅចូលទៅទស្សនាបន្តផ្ទាល់ជាមួយខ្ញុំបន្តទៀតនៅប្រាសាទអង្គរវត្តផ្ទាល់តែម្ដងបាទចោះតុងគ្រប់អញ្ជើញបាទបាទសូមគោរពនិងជំរាបសួរម្ដងទៀតណាពុកម៉ែបងប្អូនបាទនេះទិដ្ឋភាពជាក់ស្ដែងនៅក្នុងបរិវេណប្រាសាទអង្គរតូចបាទនៅក្នុងបរិវេណប្រាសាទអង្គរតូចហើយខ្ញុំឈរនេះគឺទល់មុខប្រាសាទអង្គរតូចតែម្ដងអញ្ចឹងខ្ញុំចាប់ទិដ្ឋរូបភាពជាក់ស្ដែងឲ្យបងប្អូនមើលនេះខ្ញុំថតមកជុំឲ្យមើលតែម្ដងណាពុកម៉ែបងប្អូនណាខ្ញុំថតមកជុំឲ្យមើលតែម្ដងបាទនេះពីខាងមុខអង្គរតូចបាទឃើញថាភ្ញៀវមកច្រើនណាហើយសម្គាល់ឃើញភ្ញៀវចិនរហូតដល់ 60% បាទច្រើនមែនទែនបាទស្អាតណាស់ណាហើយនេះស្ពានប្លង់ទ្វារប្លង់ទ្វារដើរចូលទៅប្រាសាទបាទបាទឃើញតែស្អាតមែនទែនណាពុកម៉ែបងប្អូនបាទស្អាតណាស់តោះឥឡូវចូលទៅដល់ក្នុងប្រាសាទជាមួយខ្ញុំបន្តទៀតណាសូមអញ្ជើញទស្សនាជាមួយខ្ញុំបន្តទៀតបាទពុកម៉ែបងប្អូនបាទ
Hello រ៉ូ Hello មែនទេអឺអត់ទេអត់ចប់បងប្រុសឲ្យដើរមកថ្ងៃមើលដើរមិនដើរដល់ដល់ខែបាយមុខចូលគ្នាអេសអេសនឹងផអាយដល់ទៅជួយចៅមួយលើទៅជួយខ្ញុំទៅជួយហើយចៅមួយឡាយយ៉ាងទៅជួយហើយចៅទៅជួយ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 បាទនេះដាក់គេដាក់កម្មទៅដល់ឈើឲ្យឡើងដោយសារកម្មទៅដល់ពីបុរាណទៅវាល្អបាទល្អហើយវាដើរឡើងខ្លាំងពេករហូតដល់រលោងអស់ហើយណាពុកម៉ែបងប្អូនអញ្ចឹងយើងដាក់ឈើពីលើហេឡូទៅចូលមុនទៅចូលតាមក្រោយលើទៅទៅចូលលើឯងទៅឲ្យគ្នារបស់នេះអាចថៃបានបាទទុំគ្រប់បាទនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានបាទទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុង page បាទឥឡូវនេះយើងចូលមកដល់ស្ថាបតល់ហើយបាទចូលមកដល់អញ្ចឹងស្ថាបតល់ហើយនេះប្រកាន់ដៃបាទប្រកាន់ដៃថ្មបាទណាបាទប្រកាន់ដៃថ្មនេះប៉ុន្តែឥឡូវនេះក៏កំពុងរលុងអស់បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនិងអ្នកកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំបាទនៅក្នុងเพจខ្មែរ e-book បាទអញ្ចឹងថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនទៅទស្សនាប្រាសាទអង្គរវត្តវិញម្ដងបាទទៅទស្សនាកំសាន្តប្រាសាទអង្គរវត្តវិញម្ដងបាទឥឡូវនេះឃើញថាស្មានេះបាទភ្ញៀវបាទភ្ញៀវទេសចរកំពុងតែមកលេងប្រាសាទអង្គរវត្តយ៉ាងច្រើនកុះកកផងដែរបាទនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌយើងផងនេះបាទភ្ញៀវមកច្រើនមកលេងប្រាសាទអង្គរវត្តច្រើនមែនទែនបាទអញ្ចឹងសូមពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាមួយនឹងខ្ញុំនៅទិដ្ឋភាពជាក់ស្ដែងបាទនៅប្រាសាទអង្គរវត្តបាទជាមួយគ្នាណាបាទដូចតទៅបាទបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុងเพจខ្មែរ e-book បាទអញ្ចឹងថ្ងៃនេះទំនេរបាទបានមកអង្គរមកឈរលេងនៅខាងមុខប្រាសាទអង្គរវត្តបាទ
នៅអង្គរតូចបាទពីខាងមុខអង្គរតូចហើយក៏បានថតបាទថតជាវីដេអូនេះផ្ញើជូនពុកម៉ែបងប្អូនទស្សនាកំសាន្តផងដែរបាទហើយខាងនេះស្ពានចាស់បាទស្ពានឆ្លងទៅប្រាសាទបាទប្រាសាទស្ពានចាស់នេះស្ពានចាស់បាទហើយស្ពានចាស់នេះធ្វើពីថ្មបាយក្រៀមបាទហើយឥឡូវនេះគេអត់ឲ្យយើងដើរឆ្លងកាត់ទេស្ពានចាស់នេះណាអត់អនុញ្ញាតយើងដើរឆ្លងស្ពានចាស់នេះទេបានធ្វើស្ពានថ្មីខាងនោះវិញនោះស្ពានថ្មីខាងនោះដែលអនុញ្ញាតឲ្យយើងឆ្លងកាត់ស្ពានថ្មីនោះវិញបាទដើម្បីឆ្លងទៅប្រាសាទអង្គរបាទអង្គរតូចផងដែរហើយសូម